Susah dak ni te tong mui Telegram មកមានឯបវ៉ាអេតងមួយការមកការជាសនហេបណាហើយខ្ញុំឃើញគ្នាយើងមកចំនួនអត់មានលក្ខណៈ សួស្តីអ្នកនរគ្នាមួយយ៉ាងនេះខ្ញុំឃើញ Facebook មានវីដេអូទៅតាមមួយការប្រើប្រាស់សំឡេង AI ដែលវាអស់សំឡេងមែនតើវីដេអូហ្នឹងស្ដាប់ទៅវាកំ pl ែងវាអីចឹងណាអ្នកនរគ្នាសំឡេងរបស់ការនិយាយហ្នឹងណាអញ្ចឹងការប្រើប្រាស់សំឡេងហ្នឹងគឺគេប្រើនៅលើកម្មវិធី Capcut អ្នកនរគ្នាដែលវាមានទៅតាមមួយនឹង AI effect ទៅលើសំឡេងហ្នឹងណាហើយអញ្ចឹងឥឡូវនេះអ្នកនរគ្នាចូលមកកាន់កម្មវិធី Capcut ហើយយើងអាចធ្វើការ create new project ឬក៏បើសិនអ្នកនរគ្នាមាន project ស្រាប់ដូចខ្ញុំអញ្ចឹងយើងចូល project ស្រាប់តែម្ដងហើយនេះគឺជាវីដេអូរបស់ខ្ញុំនឹង play សំឡេងឲ្យអ្នកគ្នាស្ដាប់ថាវាជាសំឡេងរបស់ខ្ញុំធម្មតាអញ្ចឹងណាសួស្តីអ្នកគ្នាទៅតាមមួយ Telegram អត់មានអីពិបាកទេទៅតាមមួយអូខេឥឡូវអ្នកគ្នាឃើញប៉ុណ្ណឹងហើយដើម្បីឲ្យខ្ញុំអាចបដូរសំឡេងនេះទៅជាសំឡេង AI ដែលវា funny ដោយអ្វីអ្នកគ្នាឃើញនៅលើ Facebook អញ្ចឹងហ្នឹងអ្នកគ្នាចុចលើសំឡេងហ្នឹងមកហើយយក voice effect រូបនេះណាអ្នកគ្នាអញ្ចឹងនៅត្រង់ voice effect អ្នកគ្នាយក funny ហើយបន្តមកទៀតអ្នកគ្នា scroll មកឡើងនេះអញ្ចឹងនៅកន្លែងនេះអ្នកគ្នាឃើញមាន JC ដែល free អញ្ចឹង JC នេះជាសម្លេង funny បែបស្រីហើយមួយទៀតគឺ Trickster នេះជាសម្លេង funny បែបប្រុសដែលកំពុងតែពេញនិយមនៅលើ Facebook តែម្ដងអ្នកគ្នាអញ្ចឹងយើងយកអាហ្នឹងមកសាកល្បងហើយយើងធ្វើការ take ទៅបន្តមកឥឡូវអ្នកគ្នាឃើញហើយអញ្ចឹងដើម្បីខ្ញុំ play សម្លេង AI ហ្នឹងវានិយាយ replace សម្លេងខ្ញុំតែម្ដងសួស្តីអ្នកគ្នាទៅតងមួយ Telegram មកមានឯបវ៉ាអេតងមួយការមកការជាសនហេបណាហើយខ្ញុំឃើញគ្នាយើងមកចំនួនអត់មានលក្ខណៈកន្លែងហ្នឹងសំខាន់មែនទែនអ្នកគ្នាវាអាចប្រើចំនួនlike អូខេអ្នកគ្នាអញ្ចឹងមានតែប៉ុណ្្នឹងទេហើយអរគុណចំពោះការតាមដានទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត